គណៈបកក្រៅរដ្ឋាភិបាលបានស្នើដល់រដ្ឋាភិបាលកម្ពុជាគួរតែបង្ហាញទិន្នន័យជាលក្ខណៈវិទ្យាសាស្ត្រពីប្រសិទ្ធភាពរបស់វ៉ាក់សាំងទាំង3ប្រភេទគឺស៊ីណូវ៉ាក់ស៊ីណូហ្វាមនិងអាស្ត្រាហ្សេនិកាដែលខ្លួនបានប្រើកន្លងមកដោយឈរលើបទពិសោធន៍ជាក់ស្ដែងដែលបានចាក់ជូនពលរដ្ឋកន្លងមក មន្ត្រីជាន់ខ្ពស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានGDP បានលើកឡើងថាសម្រាប់ប្រទេសកម្ពុជាដែលអាចទទួលបានវ៉ាក់សាំងគ្រប់ចំនួនកំណត់ចាក់ជូនប្រជាពលរដ្ឋគឺជារឿងល្អដើម្បីបញ្ឈប់ការចម្លងវីរុសកូវីដ-19ប៉ុន្តែរដ្ឋាភិបាលនៅមិនទាន់បង្ហាញពីកម្រិតប្រសិទ្ធភាពជាក់លាក់របស់វ៉ាក់សាំងទាំង3ប្រភេទដែលខ្លួនបានប្រើប្រាស់កន្លងមកនៅឡើយទេការលើកឡើងរបស់ប្រធានគណៈកម្មាធិការនយោបាយគណៈបកប្រជាធិបតេយ្
កដាតាមការបញ្ជាទិញពីរដ្ឋាភិបាលកម្ពុជាពីប្រទេសចិនដើម្បីចាក់ជូនប្រជាពលរដ្ឋក្នុងការទប់ស្កាត់ការឆ្លងវីរុស COVID-19 ប្រធានគណៈកម្មាធិការនយោបាយនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានបណ្ឌិតយ៉ងសង្គមាបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី6ខែកក្កដានេះថាក្រសួងសុខាភិបាលអាចធ្វើរបាយការណ៍តាមដានពីចំនួនអ្នកដែលចាក់វ៉ាក់សាំងរួចរាល់ក្នុងកម្រិតណាមួយដើម្បីឲ្យដឹងថាក្រោយចាក់ថ្នាំបង្ការនេះរួចហើយតើកម្រិតនៃការឆ្លងវីរុស COVID-19 នឹងថយចុះកម្រិតណាតើប្រសិទ្ធភាពចំពោះការចាក់វ៉ាក់សាំងលើកទី1និងចាក់លើកទី2ខុសគ្នាដូចម្តេចតើការចាក់វ៉ាក់សាំងដែលកម្ពុជាបានប្រើនៅពេលនេះគួរចាក់ត្រឹមដូសទី2ឬត្រូវចាក់ថែមប្រមាណដូសទៀតទើបអាចការពារការឆ្លងនៃវីរុស COVID-19 នេះបាន 100%បណ្ឌិតយ៉ងសង្គមាបញ្ជាក់ថាការផ្តល់របាយការណ៍នេះក៏ជាការបង្កើនទំនុកទុកចិត្តដល់ប្រជាពលរដ្ឋពីប្រសិទ្ធភាពវ៉ាក់សាំងដែលខ្លួនកំពុងប្រើប្រាស់ផងដែរបណ្ឌិតយ៉ងសង្គមាបានលើកឡើងដែរថាក្រសួងសុខាភិបាលក៏គួរតែផ្តល់នូវការវិភាគមូលហេតុនៃការស្លាប់របស់អ្នកជំងឺ COVID-19 ផងដែរដើម្បីឲ្យពលរដ្ឋមានការប្រុងប្រយ័ត្នក្នុងនឹងក្នុងមានករណីសង្ស័យគឺឆាប់ទៅរកការព្យាបាលទាន់ពេលវេលាលោកបញ្ជាក់ថាក្រសួងគួរតែបង្ហាញរបាយការណ៍ស្ដីពីចំនួនអ្នកស្លាប់ដោយជំងឺ COVID-19 នេះថាតើក្នុងចំណោមអ្នកស្លាប់ប្រចាំថ្ងៃនេះប៉ុន្មានអ្នកស្លាប់ដោយសារជំងឺឱកាសនិយមផ្សេងៗនិងប៉ុន្មានអ្នកទៀតស្លាប់ដោយសារទទួលបានការព្យាបាលយឺតពេលជាដើមលោកថាការធ្វើបែបនេះគឺអាចជួយឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នពីជំងឺនេះកាន់តែខ្ពស់និងជំរុញឲ្យពួកគេរកការព្យាបាលឲ្យកាន់តែឆាប់នៅថ្ងៃទី6ខែកក្កដានេះលោកហ៊ុនសែនក៏បានសរសេរនៅលើទំព័រ Facebook របស់លោកថាវ៉ាក់សាំងគឺជាយុទ្ធសាស្ត្រមួយសម្រាប់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ក៏ដូចជាការការពារសុខភាពរបស់ពលរដ្ឋពីជំងឺនេះផងដែរខណៈវ៉ាក់សាំងបង្ការជំងឺ COVID-19 ប្រភេទ Sinopharm របស់ចិនចំនួន1លានដូសដែលរដ្ឋាភិបាលបានបញ្ជាទិញពីប្រទេសចិនត្រូវបានដឹកតាមយន្តហោះទៅដល់ប្រទេសកម្ពុជានៅថ្ងៃអង្គារនេះហើយលោកហ៊ុនសែនបញ្ជាក់ថាក្នុងខែកក្កដានេះវ៉ាក់សាំងពីប្រទេសចិនបានទៅដល់កម្ពុជាចំនួន5លានដូសក្នុងនោះថ្ងៃអង្គារទី6នេះមានចំនួន1លានដូសនៅថ្ងៃទី10ខែកក្កដានឹងទទួលបានចំនួន4លានដូសក្នុងនោះ1លានដូសជាប្រភេទវ៉ាក់សាំង Sinopharm ហើយ3លានដូសទៀតជាប្រភេទវ៉ាក់សាំង Sinovac លោកហ៊ុនសែនបញ្ជាក់ថានៅខែសីហាឆ្នាំ2021ខាងមុខនេះកម្ពុជានឹងទទួលបានវ៉ាក់សាំងចំនួន4លានដូសបន្ថែមទៀតដូច្នេះវ៉ាក់សាំងសរុបដែលកម្ពុជាទទួលបានក្នុងខែកក្កដានិងខែសីហាឆ្នាំ2021នេះគឺគ្រប់ចំនួន20លានដូសដោយដែលរដ្ឋាភិបាលបានកំណត់ដើម្បីចាក់ជូនពលរដ្ឋនាពេលកន្លងមកគិតត្រឹមថ្ងៃទី5ខែកក្កដាឆ្នាំ2021ក្រសួងសុខាភិបាលបានអះអាងថាកម្ពុជាបានចាក់វ៉ាក់សាំងជូនពលរដ្ឋបានចំនួនជាង4លាន5សែននាក់ហើយហើយដែលស្មើទៅនឹងជាង 46% នៃចំនួនពលរដ្ឋត្រូវចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 តាមផែនការដែលរដ្ឋាភិបាលបានកំណត់នៅថ្ងៃទី6ខែកក្កដាឆ្នាំ2021នេះក្រសួងបានរកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន935អ្នកនិងអ្នកជាសះស្បើយថ្មីចំនួន654អ្នកខណៈអ្នកស្លាប់ថ្មីមានចំនួន31អ្នកក្រសួងបញ្ជាក់ថាមកទល់នឹងពេលនេះអ្នកឆ្លងជំងឺ COVID-19 សរុបបានកើនឡើងដល់ទៅជាង 56,000 អ្នកហើយនិងអ្នកដែលជាសះស្បើយសរុបមានចំនួនជាង 48,000 អ្នកដោយលេខអ្នកស្លាប់សរុបបានកើនឡើងដល់ទៅ779អ្នកហើយនៅពេលនេះ